Radio Free Asia. ពលរដ្ឋខ្មែរនៅវៀតណាមប៉ះប្រយុទ្ធគ្នាមួយប្រាវបណ្ដាលឲ្យរបួសរៀងខ្លួននៅតំបន់ព្រំដែនខេត្តស្វាយរៀងនារាសៀលថ្ងៃទី 28 មិថុនាការប៉ះទង្គិចគ្នានេះនៅពេលដែលពលរដ្ឋវៀតណាមរេរាំងមិនឲ្យពលរដ្ឋខ្មែរចូលទៅពិនិត្យព្រំដែនចំណុចភូមិថ្លោកឃុំថ្នោតស្រុកកំពង់រោ ការប៉ះទង្គិចគ្នានេះត្រូវបានអ្នកតំណាងរាស្ត្រខាងគណៈបកប្រឆាំងលោកអ៊ុំសំអានសរសេរផ្ដល់ព័ត៌មាននិងបង្ហោះរូបថតក្នុងទំព័រ Facebook របស់លោកថាពលរដ្ឋនិងយោធាវៀតណាមកាន់អាវុធរារាំងតំណាងរាស្ត្រយុវជនព្រះសង្ឃនិងប្រជាពលរដ្ឋមិនឲ្យទៅមើលការសង់ផ្លូវរបស់វៀតណាមលើទឹកដីខ្មែរនិងទៅមើលបង្គោលព្រំដែនលេខ 203 លោកឯងដឹងថាការរារាំងនោះហើយធ្វើឲ្យមានការប៉ះទង្គិចគ្នារវាងពលរដ្ឋវៀតណាមនិងយុវជនពលរដ្ឋខ្មែរដែលបណ្ដាលឲ្យខ្មែររបួសធ្ងន់និងស្រាលជាង 10នាក់ ក្នុងនោះតំណាងរាស្ត្រពីគណៈបកសង្គ្រោះជាតិគឺលោករៀលខេមរិនព្រះសង្ឃមួយអង្គនិងពលរដ្ឋពីររូបរងរបួសធ្ងន់ខ្មែរបណ្ដោយមើលឲ្យគេវាយខ្មែរនៅលើទឹកដីខ្មែរដោយគ្មានភាពអន្តរាគមន៍ហើយតែឈរនៅខាងពីគីវៀតណាមហើយនិយាយថាមិនដឹងធ្វើម៉េចមិនដឹងធ្វើម៉េចក្នុងនាមយើងជាជាតិខ្មែរក្នុងនាមយើងជាអាជ្ញាធរដែលដីជាទីហ៊ានកងកបប្រដាប់អាវុធរបស់ជាតិមិនគួរបន្តឲ្យ ជួនមកវាខ្មែរនៅលើទឹកដីរបស់ខ្លួនហើយឈរមើលថាមានសមត្ថភាពអីទៅនេះជាធៀបកំសោយបំផុតហើយនេះជាធៀបអាម៉ាស់របស់ជាតិខ្មែរប្រសងខ្មែរកម្ពុជាក្រោមមួយអង្គព្រះនាមថាច់វណ្ណាមានថេរដីកាបញ្ជាក់ថាពេលដែលពលរដ្ឋវៀតណាមចូលមកវាយក្រុមប្រតិភូខ្មែរនោះធ្វើឲ្យប៉ះទង្គិចដោយការវាយតដៃគ្នាទៅវិញទៅមកហើយធ្វើឲ្យភាគីទាំងពីររងរបួសរៀងខ្លួន លោកថៃសិថានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមសហការជាមួយសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនព្រះសង្ឃតំណាងរាស្ត្រនិងពលរដ្ឋប្រមាណ 200 អង្គនឹងអ្នកទៅពិនិត្យបង្គោលព្រំដែនលេខ 203ត្រង់ចំណុចភូមិថ្លោកឃុំថ្នោតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងគឺនៅទល់មុខនឹងស្រុកមុខខ្វខេត្តឡុងអានប្រទេសវៀតណាម តេតតងនឹងបញ្ហានេះខាងភៀកទីវៀតណាមគឺមានបញ្ជាការរងអង្គភាពការពារព្រំដែនប្រចាំខេត្តឡុងអានលោកខ្វាមហ្វូហ្វឹកសូមមិនធ្វើអត្ថាធិប្បាយអ្វីទេដោយលោកថ្លែងថាខាងលោកនៅមិនទាន់ទទួលព័ត៌មានពេញលេញនៅឡើយជុំវិញបញ្ហានេះវិទ្យុអេស៊ីសេរីមិនអាចតេតតងអាជ្ញាធរកម្ពុជានៃខេត្តស្វាយរៀងបានទេនៅល្ងាចថ្ងៃទី 28 មិថុនាខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីពីរាជធានីភ្នំពេញ